សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំលើកយកមេរៀនមួយទៀតដែលនិយាយអំពីជំងឺត្អកដែលមុនដំបូងនេះខ្ញុំនិយាយអំពីនិយមន័យនៃជំងឺត្អកអិចសម៉ាឬត្អកគឺជាការរលាកនៃសន្ទប់ស្បែកមិនថាសន្ទប់លើបង្អស់ឬសន្ទប់កណ្ដាលនោះឡើយការរលាកនេះមិនរាប់បញ្ចូលទាំងការរលាកដល់សន្ទប់ក្រោមបង្អស់នៃស្បែកឡើយលុះត្រាតែករណីមានការរលាករ៉ាំរ៉ៃខ្លាំងដែលមានជាកម្រចូលដល់មួយទៀតនិយាយអំពីប្រភេទនៃជំងឺត្អកនិងអ្នកដែលប្រឈមមុខនឹងជំងឺត្អកនៅប្រទេសកម្ពុជាយើងមានជំងឺត្អកពីរប្រភេទប៉ុណ្ណោះគឺអាតូពិកអិចសម៉ានិងខនថេកអិចសម៉ាចំពោះអាតូពិកអិចសម៉ាដែលកើតលើក្មេងប្រុសច្រើនជាងក្មេងស្រីដោយឡែកចំពោះខនថេកអិចសម៉ាអាចកើតមានលើមនុស្សគ្រប់វ័យទាំងចាស់ទាំងក្មេងមិនថាប្រុសឬស្រីទេតើតើនឹងរោគសញ្ញានៃជំងឺត្អករោគសញ្ញានៃជំងឺត្អកគឺមិនពិបាកក្នុងការសង្កល់ទេដែលជាទូទៅវានឹងបង្ហាញឡើងក្រោមរូបភាពស្បែកក្រហមមានការរមាស់និងភាពស្គួតនៅត្រង់កន្លែងដែលកើតតែម្ដងមួយទៀតចូលដល់មូលហេតុនៃជំងឺត្អកដោយសារតែជំងឺត្អកនេះមានពីរប្រភេទដូចនេះមូលហេតុនៃការកើតជំងឺវាអាស្រ័យទៅលើប្រភេទនីមួយៗផងដែរសម្រាប់អាតូពិកអិចសម៉ាដែលកើតឡើងលើក្មេងជាទូទៅកើតឡើងតាក់ទងនឹងប្រវត្តិកុមារផ្ទាល់ដូចជាជំងឺហឺតរលាកឬអាឡែស៊ីលើស្បែកឬច្រមុះជាដើមនិងមូលហេតុមួយទៀតចំពោះ contact eczema ដែលមនុស្សគ្រប់គ្នាអាចប្រឈមមុខនឹងកើតឡើងរ៉ារ៉ាប់ណាមានការប៉ះពាល់ជាមួយនឹងភ្នាក់ងារបង្កការរលាកតែម្ដងពោលគឺតាក់ទងនឹងប្រតិកម្មពីសារធាតុខាងក្រៅតាក់ទងនឹងការព្យាបាលនៃជំងឺត្អកជាក់ស្ដែងសម្រាប់ប្រភេទ atopic eczema របស់ក្មេងច្រើនតែជាសះទៅវិញដោយខ្លួនឯងដូចជាជំងឺស្រែងទឹកដោះហើយជឿថានឹងជាសះស្បើយដោយលាបទឹកដោះម្ដាយត្រង់កន្លែងដែលកើតតែការពិតគឺវាជាដោយខ្លួនឯង 90% ទៅហើយប៉ុន្តែក្នុងករណីដែលមានប្រតិកម្មខ្លាំងរហូតដល់ប៉ះពាល់ជាមួយនឹងផ្លូវដង្ហើមត្រូវទទួលការព្យាបាលពីគ្រូពេទ្យផ្ទុយទៅវិញ contact eczema គឺទាមទារការព្យាបាលឲ្យបានទាន់ពេលវេលាពីព្រោះវាអាចវិវត្តទៅរកភាពធ្ងន់ធ្ងរបើមិនព្យាបាលត្រឹមត្រូវដោយវាអាចបង្កជាដំបៅរាលដាលសម្រាប់វិធីសាស្ត្រព្យាបាលចម្បងគឺតម្រូវបញ្ឈប់ការប៉ះផ្ទាល់ជាមួយនឹងភ្នាក់ងារបង្កដោយសម្ដៅដល់សារធាតុធ្វើឲ្យបុគ្គលផ្ទាល់មានប្រតិកម្មឬអាឡែស៊ីជាមួយរួចធ្វើការព្យាបាលបន្តដោយឱសថប្រឆាំងនឹងការរលាកប្រភេទកតិកូអ៊ីតតាមរយៈការលេបឬលាបផ្ទាល់លើស្បែកក្រៅពីនេះក៏គួរបន្ថែមផងដែរក្នុងការប្រើប្រាស់ពពួកប្រឆាំងនឹងអាឡែស៊ី antihistamine ដើម្បីបញ្ឈប់អាការៈរមាស់ចូលមកដល់ការប្រុងប្រយ័ត្ននៃជំងឺត្អកត្រូវជៀសវាងភ្នាក់ងារដែលបង្កឲ្យមានប្រតិកម្មជាមួយចំណែកចំពោះកុមារសូមជៀសវាងការប្រើប្រាស់សារធាតុឬថ្នាំណាមួយផ្ដេសផ្ដាសលើស្បែកព្រោះអាចវិវត្តកាន់តែធ្ងន់ធ្ងរឬដំបៅប្រែជាខ្លាយដោយឡែកទៀតដោយបានបញ្ជាក់រួចមកហើយថាជំងឺនេះអាចជាសះស្បើយទៅវិញដោយខ្លួនឯងសម្រាប់ប្រភេទការលើក្មេងក្នុងនោះផងដែរត្រូវជៀសវាងកុំឲ្យមានការកេះដែលនាំឲ្យមានរបួសនិងការឆ្លងមេរោគបន្ថែមទៀតផលវិបាកនៃជំងឺត្អកករណីដែលមិនមានការព្យាបាលថែទាំឬនៅតែបន្តប៉ះពាល់ជាមួយភ្នាក់ងារបង្កនោះការរលាកនឹងរាលដាលទៅដល់ស្រទាប់ក្រោមគេ Epiderm ដែលនឹងក្លាយទៅជា Eczema Infection ជាលក្ខណៈដំបៅហើយទាមទារនូវការលាងសម្អាតរៀងរាល់ថ្ងៃថែមទាំងអាចបន្សល់ទុកនូវស្លាកស្នាមទៀតផងម្យ៉ាងទៀតការរលាកឬដំបៅរាលដាលក៏អាចបណ្ដាលឲ្យខូចសរសៃសាសាត្រង់ស្បែកដែលជាមូលហេតុនៃការខូចញៀននៅតំបន់នោះផងដែរការបង្ហាញរបស់ខ្ញុំត្រូវបានបញ្ចប់ហើយសូមអរគុណចំពោះការតាមដានទស្សនារបស់បងប្អូនទាំងអស់គ្នាសូមបងប្អូនទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe ផងដើម្បីទទួលបានមេរៀនថ្មីៗបន្ថែមទៀតពីខ្ញុំបាទសូមអរគុណ